ហ្នឹងហើយសុំគេថតមុខផ្ទះហ่าនេះកពើហាមិញស៊ូមចាស់ផ្ទះគេឲ្យបន្តិចអានេះមុខកពើហាណាពូណាចាំមើលចូលទៅក្នុងឆាតតែទីមលក់នេះគឺទីមលក់ធ្វើឲ្យបានថ្ងៃទេទីមរួចណែទីមរួចដែរអឺ2ខែជាងអត់ទៅ2ខែអានេះម៉ូតថតទៅអើឲ្យធ្វើតាមហ្នឹងខ្ពស់ល្អតើអានេះគេហៅតសបឆោតទៅប៉ុណ្ណាទៅតបាច់ដាក់បាច់ចឹងស្អាតរាញ់មុខណាស្អាតមីក្រូបាទក្រូស្អាតស្អាតទុកបីចាំមកទុកទុកខាងក្នុងមកទុកបបវែងប៉ុណ្ណាវ៉ៅក្រូគាត់ក្រូពាកបែបរោមរោមសัตว์ណាស្អាតពុំលាវក្នុងអូស្ពីតហ្វីឈើទេដែកអត់ដែកណាដែកអត់ដែកឯបតបទឹកប្រហែលមួយនេះខាងក្នុងនេះប្រហែលវាប្រហែលនៅខាងលើនេះខាងថតអ្នកលើងអ្នកបៃគូស្អាតហើយយកទឹកទឹកនៅខាងស្ដាំដៃហើយទ្វារទ្វារដែកទ្វារដែកបន្ទប់ទឹកអត់ទឹកដែកប៉ុនប៉ុនគ្នាទាំងអស់ប៉ុណ្ណា3ប៉ុនវ៉ាវខ្ញុំល្អតាអានេះអាបដដោយប៉ុន្មានមានដោយ5ដុល្លារបដោយនេះ5ដុល្លារហើយទៅទឹង7ដុល្លារប៉ាកន្លះអូមកទុក3ត្រូវខាងមុខមានទីធ្លាអាចគួយលេងទៀតទៅទឹង7ដុល្លារបដោយបាត់ទៅនេះមកអាចលេងបានទេហើយឆង់នេះធ្វើប៉ុណ្ណឹងដែរទៅប៉ុណ្ណឹងហើយស្លាញ់មកអង្គលេមានទីធ្លាលេងទៀតជុំគ្នាអីឡូយពេលបងប្អូនមកលេងចឹងទីលាយើងបានបាទទីលាអាបន្ទប់នេះប្រវែងប៉ុន្មានមេយ៉ាមិនដឹងដែរយើងគិតពេងវាពេងទៅត្រូវវានេះចេះប្រមាណបាទនេះទេតពីមុខនេះ5ដប់5ដប់មកតានេះមកយ៉ាងបន្ទប់នេះតានេះខ្លាំងដល់ហើយចាក់បានដាក់បានអញ្ចឹងទៅចិត្តឈឺមើលប្រគុនទៀតប្រគុនមានដាក់បាសអស់ណាប្រគុនធំល្អមែនវ៉ាវគាត់ធំមែនទេនេះខាងក្រោយខាងក្រោយនេះមានទីធ្លាដើរជុំវិញបានទៀតស្អាតគេដើរជឿទេ
អីទៀតនេះស្អាតវាថ្មនឹងជាងហ្នឹងចឹងនេះវាមានម៉ូដទៀតកន្លែងនេះកន្លែងទប់ខ្លួនយើងបានហ្នឹងធំឡធំមែន1 2 3ទប់ទប់ខ្លួនហ្នឹងគ្រប់ទឹកហ្នឹងហើយនៅចង្ក្រានបាយគឺជាប់ខ្ញុំហ្នឹងតែរួចចង្ក្រានបាយក្រូនដល់ជប់ទប់ទឹកធំហ្នឹងណាធំទប់ទឹកគាត់នឹងល្អអត់មិនដាក់បោះសាំងហ្នឹងបែអាសាំងហ្នឹងវាស៊ីស្ប៉េសនោះគេដាក់អីបាំបើកឆោមួយហ្នឹងប្រើទឹកស្អាតហើយទឹករុញដងហ្នឹងបាទដងហ្នឹងចេះទាញមួយហ្នឹងហើយលោយហ្នឹងខ្លាំងទៀតខ្លាំងទៀតបាទអានម៉ូទ័រអូតូយកបើកវាប្រាក់បាទគឺ5ថាតាមគាត់ចេះដងលោយហ្នឹងធំមែនតើធំទីធ្លីទៅធំហ្នឹងអឺណាបងអូនម្លេះគឺពេញថតគៀនផ្ទះហ្នឹងថតគៀនអត់ទៅណាម៉ូតបន្ទប់ទឹកក៏ធំណាធំអត់ឯអត្រូស្អាតទៀតស្លាយអត្រូស្អាតក្រុមដែលដាក់រៀកមកគឺវាបាត់មានអត់ក្រុមនេះប្រឡាក់អត់មើលឃើញដែរប្រឡាក់មើលសឹកឃើញមើលលើពណ៌នេះពណ៌ស្រីហ៎មិនមានមិនមានរះពណ៌នេះមែនឬក៏កូនស្រីរះពណ៌នេះពណ៌មនុស្សស្រីដែរពណ៌មនុស្សស្រីនេះជីយោថតឆាតឯពណ៌ផ្កាឈូកអូអានោះគេដាក់ពណ៌ឈាមជ្រូកពីខាងលើស្អាតជីរីដាក់ជីពីខែ4ថ្ងៃនេះជាបានទេអឺមកប្រៅជ្រើមកលើគេទៅយូទូបគិតខ្លាំងមក5នេះមកធ្វើលើណាពួកធ្វើតាស់អស់មកគេដាច់មកគេជួងថ្ងៃជួងថ្ងៃហើយវាចេះងអស់គ្នាទៅលឿនទៅលឿនធ្វើធ្វើអាកូនឯងគុកតាអាយមកចេះនេះគុកតានេះខាងមុខវាគេម៉ូតបាច់អញ្ចឹងបាច់បែបហ្នឹងមួយខ្ញុំនេះគេបន្ទប់ខាងមុខស្លាញ់អាខាងនេះមានកន្លែងទីធាងតែនេះបើថើឆ្នៃធ្វើបន្ទប់អត់មួយទៀតអត់ហ្នឹងហើយទូទូចស្អាតបាទមកបន្ទប់ទីប៉ុណ្ណឹងទុកប្រភពអង្គុយនេះទ្វារខាងមុខគេគេធ្វើដាក់ម៉ូតូមួយម៉ូតូមួយចូលឡើងហើយស្លាញ់នេះមានអាស៊ីម៉ងប៉ាត់ជុំវិញបានទៀតហើយអានៅខាងមុខនេះដាក់ធ្វើឲ្យដាក់កាបានទៀតអេមើលជុំវិញតិចណាជុំវិញអានេះគឺទីដីម៉ូតគេនេះម៉ូតនេះអានេះប្រប៉ាຕົកផ្លូវ1ម៉ែត្រដែរបាទនេះខាងកៅទៀតខាងកៅទៀតជួយ
ឯងថាធ្វើអស់ប្រហែលជិត 20,000 ទេមៀងដល់ទីប្រហែលយ៉ាង 10,000 អីបើមិនដឹងទៅមើលតែមើលមើលដល់ដឹងតែ 10,000 ក្រាស់ហ្នឹងបាញ់ថតសន្លឹកខាងឈៀងទេសន្លឹកថតសន្លឹកថតវីដេអូឡើយឈៀងធ្វើអស់ 20,000 ដុល្លារហ្នឹងគឺបើអស់ទិសជាង 10,000 ត្រប់មើលតែឡាយទីទីលេងស្អាតកូនខ្លួនឯងចេះគាត់នេះចេះនេះសិតទៅយកកំបងជីវីមកតិចជីវីមកត្រាប់បាត់ទៅឯងចេះធ្វើនេះខ្លាំងហ្នឹងស្អាតមើលថតពីមុខឲ្យមើលនឹងគេឡើងផ្ទះធ្វើទៅថ្ងៃឡើងផ្ទះគេនឹងដល់នេះមកវិញហៀងហើយតបលវាលក្ខណៈថាធ្វើយកទៅយកមកពីមុខទៅអត់ទឹកអត់ហុកទេតាចូលទៅទៀតនេះទៅបូមយំមួយយំចាំព្រីតង់យកខាងក្រោមអស់អស់ហើយមើលបើអត់អូនថាអឺតឹង7កន្លះ7កន្លះហើយបដាយ15កន្លះអឺយ៉ាប់យើងចូលលញៀតខ្លួនយកដល់បើយើងឃើញលុបអាកន្លះមិនចោលដាក់ពេញមកហ្នឹងហើយ8ទៅហើយដៃ16ហូបបាន3ហ្នឹងរបស់វឹកនេះបន្ទប់3 8ដល់ក7ដល់កោមានថាធ្វើអស់ចិត្ត 20,000 ហ្នឹង 20,000 ជាងនេះ 10,000 ជាង 10,000 ជាងហ្នឹងដល់ចាំបើនិយាយតែមកទួផ្ទះណាក៏មកនិយាយតែរឿងតែងណាអូទាំងតែងទាំងអីគាត់ថាទាំងតែងទាំងអីគាត់ថា 20,000 ជាងស្ដាង 20,000 ជាងស្ដាងអូស្រីនិយាយវិញជាងបងជាងនោះគាត់ព្រៃគាត់ជាងស្រាញ់ទៅថ្ងៃគឺនេះថ្ងៃបើទីនេះគឺគ្រឿងគួយវ៉ាន់វាគាត់ជួជាងផងហើយគាត់ជួថ្ងៃគេជាងទាំងអីបងហើយហើយធ្វើប៉ុន្មានខែ2ខែ4ថ្ងៃ4ថ្ងៃ2ខែ4ថ្ងៃប្រពន្ធនេះធ្វើលឺណាស់លឺស្ដីស្ដីយើង2គឺទីទៅព្រះព្រះនេះទីទៅដាក់ແລະຊື່ດາເອີມື້ນີ້ຈັບນ້ອງ2ນ້ອງ2ຍິແລ້ວຄ្លែມາຄ្លາສວັງລະເລີຍລະເລີຍລະແລະຖືມານະກະມູມຮູ້ຕົງຄືມານະ3-5ນີ້3-5ນີ້5ນີ້ຈັ່ງມຶນດະບົງຈຽງຕ່າງອໍມຶນໄມ້ຈຣອນມຶນດະບົງຈຣາມຶນມຸດມຶນທີ່ເລີກບາງມຶນດະບົງ10ນີ້ກະມີອັນນີ້ເລີຍສມອງ1ນີ້ຄ្លາສນີ້ຫາມກະເປີຫານ້ອງມີដាក់ភ្លើងតបភ្លើងឲ្យអស់ណាមកនេះឲ្យអស់ស្អាតមកយើងស្អាតហើយ